សួស្តីតាអ្នកទាំងអស់គ្នាធ្លាប់ស្គាល់ឧបករណ៍ pH ស្មៃតដែរឬទេនេះជាឧបករណ៍ pH ស្មៃត pH ស្មៃតជាឧបករណ៍សម្រាប់វាស់គុណភាពទឹកវាមានកម្រិតពី0ដល់14កម្រិតពាក់កណ្ដាលលេខ7ឬណឺតដែលជាកម្រិតមិនមែនអាស៊ីតឬបាសតែជាទឹកធម្មតាដែលមនុស្សគ្រប់គ្នាអាចផឹកនិងប្រើប្រាស់បានរាល់ថ្ងៃដើម្បីប្រើទឹកឲ្យមានប្រសិទ្ធភាពខ្ពស់គឺយើងត្រូវត្រួតពិនិត្យគុណភាពទឹកដោយប្រើ pH ស្មៃតសម្រាប់វាស់ជាតិអាស៊ីតឬជាតិបាសរបស់ទឹកដូច្នេះខ្ញុំសូមណែនាំ pH ស្មៃតជាឧបករណ៍វាស់កម្រិតជាតិអាស៊ីតរបស់ទឹកមួយប្រភេទណែនាំជូនបងប្អូនទាំងអស់គ្នាឲ្យបានស្គាល់សម្រាប់អ្នកមិនទាន់ស្គាល់អំពី pH ស្មៃតអាចមើលវីដេអូនេះខ្ញុំនឹងធ្វើតេស្តទឹកពីដំណាក់កាលជាមួយឧបករណ៍ pH ស្មៃតខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីសាស្ត្រក្នុងការប្រើប្រាស់ឧបករណ៍មួយនេះអូខេអ្នកទាំងអស់គ្នានេះជាឧបករណ៍វាស់គុណភាពទឹកហៅថា pH ស្មៃតឧបករណ៍មួយនេះជាប្រភេទខ្នាតតូចងាយស្រួលអាចរកទិញបើតម្លៃវិញគឺសមរម្យដែលបងប្អូនទាំងអស់គ្នាអាចទិញយកមកប្រើប្រាស់បានមើលការឌីហ្សាញសម្បកប្រអប់របស់ pH ស្មៃតគឺសាមញ្ញប៉ុន្តែស្អាតបែបម្យ៉ាងដែរប្រអប់នេះមានរាង4ជ្រុងតវែងពណ៌សទំនើបណាស់អ្នកទាំងអស់គ្នាជំហៀងប្រអប់របស់វានឹងមានប៊ូតុងចុចតូចមួយងាយស្រួលចុចបើកនិងចុចបិទចំណែកឯខាងក្នុងមានឧបករណ៍ pH ស្មៃតពណ៌ខៀវលាយខ្មៅមួយមានម្សៅ solution សម្រាប់ដាក់ចូលទឹកពីកញ្ចប់និងក្រដាសណែនាំអំពីរបៀបប្រើប្រាស់គម្របខ្លីខ្មៅខាងលើនេះជាចំណុចចរន្តអេឡិចត្រូនិកតូចៗវាគឺជាចរន្តចម្លងសមាសធាតុទឹកនិងបញ្ជូនព័ត៌មានទៅ pH ស្មៃតចំណែកពណ៌ខ្មៅខ្លីខាងក្រោមនេះជាកន្លែងដាក់ថ្មរបស់វាដែលយើងអាចផ្លាស់ប្ដូរថ្មបានអូខេអ្នកទាំងអស់គ្នាឥឡូវនេះដល់ដំណាក់កាលធ្វើតេស្តឧបករណ៍ pH ស្មៃតជាមួយនឹងទឹកដូចបានប្រាប់ពីខាងលើចឹងខ្ញុំនឹងធ្វើតេស្តពីដំណាក់កាលដំណាក់កាលទី1ខ្ញុំមានទឹក1កែវនេះជាទឹកក្បាលរូម៉ានីដែលប្រភពទឹកប្រើប្រាស់ក្នុងផ្ទះខ្ញុំចុចប៊ូតុងបើកឧបករណ៍ pH ស្មៃតរួចហើយខ្ញុំដាក់ចូលទៅក្នុងទឹក1កែវនេះដាក់ថំនេះបានហើយខ្ញុំទុករយៈពេល3 second ចំនួនលេខដែលកំពុងលោតនេះគឺ pH ស្មៃតវាកំពុងកណ្ដាលសមាសធាតុទឹកដូចខ្ញុំបញ្ជាក់ពីខាងលើអញ្ចឹងថាកម្រិតរសជាតិរបស់ទឹកពីលេខ0ដល់ 6.9 ទឹកមានរសជាតិអាស៊ីតដែលយើងហៅថាទឹកមានជាតិជូរនេះឯងចន្លោះលេខ 7.1 ដល់លេខ 14ទឹកមានជាតិបាសដែលយើងហៅថាល្វីងលេខ 7 វិញគឺនៅជាទឹកមានរសជាតិសាបដែលមនុស្សផឹកនឹងប្រើប្រាស់ជាប្រចាំថ្ងៃអូខេរយៈពេល3 second បានកន្លងផុតហើយទឹកដែលបានធ្វើតេស្តរួចគឺ 7.86 ដូច្នេះទឹកនេះគឺអាចប្រើប្រាស់បានធ្វើតេស្តដំណាក់កាលទី2ខ្ញុំមានទឹកធម្មតា2កែវនិងម្សៅ solution ទឹក pH 2កញ្ចប់ប្រភេទម្សៅ solution ទាំងពីរប្រភេទនេះអាចប្រើធ្វើតេស្តបានគ្រប់ប្រភេទឧបករណ៍ pH ស្មៃតទាំងអស់តោះឥឡូវនេះខ្ញុំហែកកញ្ចប់ទី1 pH 4.01 ចូលទៅក្នុងចានទឹកទី1ខ្ញុំធ្វើដូចគ្នាហែកកញ្ចប់ទី2 pH 6.86 ចូលទៅក្នុងកែវទឹកទី2បន្ទាប់មកកូរម្សៅឲ្យសព្វល្បាយជាមួយទឹកអ្នកទាំងអស់គ្នាកូរទឹកឲ្យយូរបន្តិចហើយកូរឲ្យញាប់ញាប់អញ្ចឹងមកអាចប្រើស្ព្រាឬក៏ចង្កឹះសម្រាប់កូរទឹកក៏បានដែរអូខេខ្ញុំគិតថារយៈពេលប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយឥឡូវនេះខ្ញុំយក pH ស្មៃតចុចបើកអាចរងចាំបន្តិចដើម្បីឲ្យឧបករណ៍ដំណើរការបានល្អខ្ញុំដាក់ pH ស្មៃតចូលទៅក្នុងកែវទឹកទី2ពេលដាក់ចូលហើយត្រូវចុចប៊ូតុងពណ៌លឿងនៅខាងក្រោមនេះនេះជាប៊ូតុង calibrate អក្សរកាត់អង់គ្លេសពាក្យថា cal យើងត្រូវចុចប៊ូតុងឲ្យជាប់រហូតដល់វាលោតពាក្យថា n នេះចេញលេខមកហើយ pH 6.85 ដូច្នេះកែវទី2នេះទឹកមានកម្រិតជាតិជូរតិចអូខេខ្ញុំយក pH ស្មៃតលាងសម្អាតជាមួយទឹកស្អាតរួចហើយខ្ញុំធ្វើការ calibrate ទឹកនៅក្នុងកែវទី1បងប្អូនទាំងអស់គ្នារបៀបវាស់គឺដូចគ្នានេះឃើញលទ្ធផលហើយទឹកនៅក្នុងកែវទី1 pH 3.96 ដូចនេះកម្រិតជាតិជូររបស់ទឹកមានច្រើនជាងកែវទី2ខ្ញុំសូមបញ្ជាក់មួយក្រោយពេលធ្វើតេស្តរួចត្រូវបិទ pH ស្មៃតនិងលាងសម្អាតដោយទឹកស្អាតបន្ទាប់មកចាំយកទៅទុកតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះឧបករណ៍ pH ស្មៃតប្រភេទមួយនេះបងប្អូនទាំងអស់គ្នាប្រសិនមានចម្ងល់ឬមតិបន្ថែមអាចខមមិនខាងក្រោមវីដេអូសូមជួយ like page Farmer DNA និង share វីដេអូនេះម្នាក់មួយផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ